លោកប្រយុទ្ធច័ន្ទឧចារនាយករដ្ឋមន្ត្រីចិត្តផុតអនាធរបស់ប្រទេសថៃបាននិយាយកាលពីថ្ងៃអង្គារថាលោកបានណែនាំគ្រប់ក្រសួងទាំងអស់ឲ្យចងក្រងរបាយការណ៍សម្រាប់រដ្ឋាភិបាលបន្តអំពីការងារដែលបានធ្វើដោយរដ្ឋាភិបាលរបស់លោកដើម្បីធានាឲ្យមានការផ្លាស់ប្តូរអំណាចដោយរលូន សាព័ត៌មាន Thai Nation ចេញផ្សាយកាលពីថ្ងៃទី30ខែឧសភាឆ្នាំ2023បានឲ្យដឹងដោយផ្អែកតាមការលើកឡើងរបស់លោកប្រាយុទ្ធច័ន្ទឧចារាថា"លោកមិនមានអារម្មណ៍ថាលោកត្រូវបានលោកមិនឡែកដោយនយោបាយរដ្ឋមន្ត្រីស្រមោលឡើយ"លោកច័ន្ទឧចារបានឆ្លើយតបយ៉ាងមឺងមាត់"នៅពេលដែរអ្នកសារព័ត៌មានចូលទៅចិត្តគាត់បន្ទាប់ពី កិច្ចប្រជុំគណៈរដ្ឋមន្ត្រីប្រចាំសប្តាហ៍សម្រាប់ការអត្ថាធិប្បាយឬការយកឃើញដែលថាឥឡូវនេះមាននាយករដ្ឋមន្ត្រី២កំពុងដំណើរការវាត្រូវបានពិភាក្សាលើប្រព័ន្ធសព្វផ្សាយសង្គមដែលពីតាលីតជាឬមរត៍មេដឹកនាំនឹងជាបែកជូននាយករដ្ឋមន្ត្រីនៃគណៈបក Move forward នយោបាយជាសាធារណៈបង្ហាញថាគាត់ជានាយករដ្ឋមន្ត្រីដែលទទួលបន្ទុករួចហើយបន្ទាប់ពីឈ្នះការបោះឆ្នោតពីតាបាន ជួបជាមួយនឹងអង្គការឯកជនដូចជាសហព័ន្ធឧស្សាហកម្មថៃលោកប្រយោជន៍បាននិយាយថាលោកពីតាមានសິດនិយាយជាមួយអង្គការមិនមែនរដ្ឋាភិបាលប៉ុន្តែមិនគួរនិយាយជាមួយផ្នែកងាររដ្ឋបាលនៅពេលនេះទេព្រោះទីផ្នែកងារទាំងនោះគឺធ្វើការនៅក្រោមរដ្ឋាភិបាលបច្ចុប្បន្នលោកបញ្ជាក់ថាខ្ញុំបានណែនាំគ្រប់ក្រសួងទាំងអស់ឲ្យសង្ខេបគម្រោងទាំងអស់ ដែលបានធ្វើនឹងគម្រោងដែលមិនទាន់បានបញ្ចប់ដើម្បីបញ្ជូនឲ្យរដ្ឋថាភិបាលថ្មីលោកបានបដិសេធមិនធ្វើការអាថ៌ភិបាយឬលក្ខណៈសម្បត្តិរបស់លោកគីតាក្នុងឋានៈជានាយករដ្ឋមន្ត្រីនោះទេដោយនិយាយថាលោកមិនចង់ឲ្យមានចំនួនជាមួយអ្នកណាម្នាក់នោះឡើយលោកប្រជាធិបតេយ្យបានបន្តថែមថាប៉ុន្តែអ្វីគ្រប់យ៉ាងនឹងត្រូវដំណើរការស្របតាមច្បាប់និងប្រព័ន្ធប្រជាធិបតេយ្យ